តម្លៃពេញ6,500 6,500 បាទ05តម្លៃរៀងធូរអីវ៉ាន់នៅនឹងមុខឡាននៅនឹងមុខបាទរៀងចង់បានដែរបងណាបាទអញ្ចឹងមិនបាច់និយាយច្រើនបាទបាញ់លុយឲ្យ 3,000 ចុងក្រោយយកទៅបាត់បាទបាត់ស្មោលឈឹង5ថ្ងៃក្រោយមកបាទខាងធនាគារថាឡានរបស់ខាងធនាគារបាទគេយកទៅវិញបាត់ បាញ់លុយឲ្យបងអូនធ្វើការថាឥឡូវឡានគាត់អត់ទាន់មានឯកសារទេអញ្ចឹងបងបាញ់ឲ្យ 3,000 កក់ 3,000 កក់ទុកឡាននៅនឹងសិនមួយថ្ងៃ2ថ្ងៃគាត់ថាចាំយកឯកសារមកគ្រប់ចាំបកលុយឲ្យគាត់គ្រប់ បាទ ដល់ទៅពេល2ថ្ងៃទៅបាត់ប្រយតាក់តងអត់បាន បាត់លេងចូលបាត់បដ ாய் បាត់ជើងតាក់តងលេងបានហើយស្រាប់តែបាយ4 5 6ថ្ងៃធនាគារឆៃលីគេមកយកឡានគេវិញគេថាឡានរបស់ធនាគារ អូ បាទ ទិញបាន 4-5 ថ្ងៃធនាគារមកយកវិញ ធនាគារមកយកវិញគេថាឡានធនាគារអញ្ចឹងយើងមានសហការឲ្យទៅធនាគារឆៃលីវិញទៅអាអូននេះអ្នកមកដកពីអាអូននេះ ស្គាល់គាត់ប្រហែលថ្ងៃប្រហែលខែប្រហែលឆ្នាំហើយបង គាត់យូរបងតែចូលក្នុង2ឆ្នាំហើយបង ស្គាល់ប្រហែលជាក្នុង2ឆ្នាំណា បាទស្លាប់តាអង្គុយលេងអង្គុយផឹកអីមួយគ្នាអញ្ចឹងពីមុនមកបាទ និយាយទៅរៀងស្និទ្ធស្នាលដែរបងណា តែបងស្និទ្ធតែហ្នឹង បាទដល់ពេលបន្ទាប់ពីហេតុការណ៍នឹងកើតឡើងតើគាត់តើបងជាមួយគាត់មានតំណែងទៀតអត់ តាក់តងលេងចូលមកបងដល់ពេលបានបាញ់លុយគាត់ហើយគាត់ថាទៅពេលគាត់2ថ្ងៃក្រោយគាត់ឡើងទៅយកឯកសារហ្នឹងដល់ពេលហើយចាប់2ថ្ងៃហ្នឹងមកតាក់តងគាត់លេងចូលហ្មងបាទគាត់បិទលេខទូរស័ព្ទបិទ Telegram Facebook គាត់តាក់តងលេងចូលទាំងអស់ហ្មងបិទឈឹងហ្មង បងគ្រាន់តែសុំឲ្យឈ្មោះនេះខាងលើនេះ បាទ នៅក្នុង account Facebook នេះ បាទអូ បាទ ឈ្មោះថាវិទ្យា បាទវិទ្យានេះចូលខ្លួនមកដោះស្រាយជាមួយខ្ញុំព្រោះខ្ញុំទុកពេលឲ្យមួយខែជាងហើយអញ្ចឹងខ្ញុំអត់ចង់វែងឆ្ងាយទេអូនខ្ញុំអត់ចង់វែងឆ្ងាយខ្ញុំចង់បានតែលុយខ្ញុំវិញទេអ្វីដែលសំខាន់សូមឲ្យឈ្មោះវិទ្យានេះចូលខ្លួនមកដោះស្រាយជាបន្ទាន់ឬតំណែងតំណងមកខ្ញុំជាបន្ទាន់ បាទ ណាបើសិនជាគាត់នៅតែពជាពេលនៅតែមិនចូលខ្លួននៅតែតាក់ទងមិនបានទៀតអាហ្នឹងខ្ញុំធ្វើការតាមច្បាប់ ជម្រាបសួរបងទាំងពីរបាទថ្ងៃនេះមានអីមកពឹងពាក់ប្អូននៅក្នុងការផ្សព្វផ្សាយដែរបង ថ្ងៃនេះបងចង់ពឹងពាក់ប្អូនឲ្យជួយផ្សាយពាក់ព័ន្ធនឹងករណីឡានដែលបុគ្គលដែលឈ្មោះអីនេះនៅទឹកសេរីវិជានេះដែលគាត់បាទទទួលលុយកក់ខ្ញុំទិញឡានគាត់ 6,500 បាទ ហើយខ្ញុំ ឡា ក ន ក់ ហ្នឹងឡានជាប្រភេទឡានអីដែរបង ឡានព្រុសឡានព្រុស បានដែរ 05 05មកដែរ បាទឡានព្រុស05អញ្ចឹងបងទិញឡានគាត់ហ្នឹងតាមរយៈប្អូនដោយសារអូនគាត់ថាស្គាល់អូនអ្នកលក់ហ្នឹង អូ បាទ អញ្ចឹងទិញតាមរយៈអ្នកស្គាល់ទេ ហ្នឹងហើយនេះអូននេះអូននេះ គាត់ខ្ញុំអត់មានលុយយកទេខ្ញុំបានឆក់លុយបងនេះឲ្យបង បាទបាទ ហ្នឹងហើយ ឥឡូវរឿងហ្នឹងយ៉ាងម៉េចទៀតបង ក្រោយមកបងក៏ឲ្យបាញ់លុយឲ្យប្អូនធ្វើការថាឥឡូវឡានគាត់អត់ទាន់មានឯកសារទេអញ្ចឹងបងបាញ់ឲ្យ 3,000 កក់ 3,000 កក់ទុកឡាននៅនឹងសិនមួយថ្ងៃ2ថ្ងៃគាត់ថាចាំយកឯកសារមកគ្រប់ចាំបកគលលុយឲ្យគាត់គ្រប់ បាទ ដល់ទៅពេល2ថ្ងៃទៅបាត់ប្រយតាក់តងអត់បាន តាក់តងលេងចូលហ្មង បាត់បដ ாய் បាត់ជើងតាក់តងលេងបានហើយស្រាប់តែបាយ4 5 6ថ្ងៃធនាគារឆៃលីគេមកយកឡានគេវិញគេថាឡានរបស់ធនាគារ អូ បាទ ទិញបាន 4-5 ថ្ងៃធនាគារមកយកវិញ ធនាគារមកយកវិញគេថាឡានធនាគារអញ្ចឹងយើងមានសហការឲ្យទៅធនាគារឆៃលីវិញទៅអាអូននេះអ្នកមកដកពីអាអូននេះ អូ ពេលទីនេះគាត់មិនបានមកយកឡានពីខ្ញុំវិញ បាទប្រិមិត្តករណីនេះអត់មានអីថ្មីទេប្រិមិត្តដូចប្រិមិត្តបានដឹងពីម្សិលមិញស្តៀងនឹងករណីពីម្សិលមិញដែរប្រិមិត្តករណីដែលបងប្រុសគាត់ទិញរថយន្តម៉ាកព្រុសបាទគាត់មានឯកសារគ្រប់គ្រាន់តែម្ដងប្រិមិត្តដែលគាត់បាទមានតាំងពីតាក់ញៀនបានដែលជាបុគ្គលម្នាក់បាទដែលគាត់ឈ្មោះថាគិតសេរីបាទគិតសេរីវិទ្យាបាទគាត់មានឯកសារគ្រប់គ្រាន់តែម្ដងលុយហ្នឹងលុយដែលបាញ់ឲ្យគាត់ហ្នឹងចំនួនប្រមាណពាន់ដែរបង 3000បង បងបាញ់ឲ្យគាត់ 3,000 3000 បាទ $3,000 បាទ ប្រហែលថ្ងៃមកក៏បាត់ទៅតែម្ដង ហ្នឹងហើយពីនិយាយរួមទៅថារយៈពេលដែលបាញ់លុយនឹងប្រហែល 2-3 ថ្ងៃតាក់តងលេងបានបង អូ បាទតាក់តងលេងបានហើយ5ថ្ងៃក្រោយមកក៏ធនាគារនឹងមកយកឡានទៅវិញអស់ដែរអញ្ចឹងបានន័យថាគាត់មានកម្រងឈរបោកខ្ញុំគាត់ឈរបោកខ្ញុំនេះគឺមិនមែនឈរបោកធម្មតាទេគាត់ចង់និយាយមួយម៉ាត់ថាខ្ញុំដោយសារយល់ថាប្អូនបានស្គាល់ បាទ ស្គាល់ស្និទ្ធស្នាល បាទ អញ្ចឹងយើងតាមរយៈប្អូនយើងទុកចិត្តដោយសារយើងមនុស្សធ្លាប់រស់ស៊ីមួយគ្នា បាទ អញ្ចឹងបងក៏បាញ់លុយមកប្អូនឲ្យប្អូនធ្វើការទៅ បាទ ហ្នឹងហើយចាំបានឯកសារគ្រប់ចាំយកឡានមកឲ្យខ្ញុំមិនទាន់បានឯកសារផងស្រាប់តែធនាគារមកយកពីអូននេះវិញបាត់យកឡានបាត់ ឥឡូវសុំសួរខាងបងម្ដងបងតើស្គាល់ជាមួយនឹងភាគីម្ខាងដែលបន្ទាប់ពីលក់ឡានហើយបាទយកលុយរត់ទៅបាត់ធនាគារបាទមកយកឡានបងទៅវិញបាត់ហ្នឹងស្គាល់គាត់ប្រហែលថ្ងៃប្រហែលខែប្រហែលឆ្នាំហើយបង គាត់យូរបងតែចូលក្នុង2ឆ្នាំហើយបង ស្គាល់ប្រហែលជាក្នុង2ឆ្នាំណា បាទស្លាប់តាអង្គុយលេងអង្គុយផឹកអីមួយគ្នាអញ្ចឹងពីមុនមកបាទ និយាយទៅរៀងស្និទ្ធស្នាលដែរបងណា ហ្នឹងបងស្និទ្ធតែហ្នឹង បាទដល់ពេលបន្ទាប់ពីហេតុការណ៍នឹងកើតឡើងតើគាត់
តាបងជាមួយគាត់មានតំណតំណងទីដត តាក់តងលេងចូលហ្មងដល់ពេលបានបាញ់លុយគាត់ហើយគាត់ថាទុកពេលគាត់2ថ្ងៃក្រោយគាត់ឡើងទៅយកឯកសារហ្នឹងដល់ពេលហើយចាប់2ថ្ងៃហ្នឹងមកតាក់តងគាត់លេងចូលហ្មងបាទគាត់បិទលេខទូរស័ព្ទបិទ Telegram Facebook គាត់តាក់តងលេងចូលទាំងអស់ហ្មងបិទឈឹងហ្មង បាទឥឡូវជាចុងក្រោយបងមកផ្សព្វផ្សាយព័ត៌មាននេះបងចង់បានអីឲ្យពិតប្រាកដដែរបង បងចង់និយាយថាបងគ្រាន់តែសុំឲ្យឈ្មោះនេះខាងលើនេះ បាទ នៅក្នុង account Facebook នេះ បាទអូ បាទ ឈ្មោះថាវិទ្យា បាទវិទ្យានេះចូលខ្លួនមកដោះស្រាយជាមួយខ្ញុំព្រោះខ្ញុំទុកពេលឲ្យមួយខែជាងហើយអញ្ចឹងខ្ញុំអត់ចង់វែងឆ្ងាយទេអូនខ្ញុំអត់ចង់វែងឆ្ងាយខ្ញុំចង់បានតែលុយខ្ញុំវិញទេអ្វីដែលសំខាន់សូមឲ្យឈ្មោះវិទ្យានេះចូលខ្លួនមកដោះស្រាយជាបន្ទាន់ឬតំណែងតំណងមកខ្ញុំជាបន្ទាន់ បាទ ណាបើសិនជាគាត់នៅតែពជាពេលនៅតែមិនចូលខ្លួននៅតែតាក់ទងមិនបានទៀតអាហ្នឹងខ្ញុំធ្វើការតាមច្បាប់ អូធ្វើការតាមច្បាប់បង បាទអាហ្នឹងខ្ញុំធ្វើតាមច្បាប់ហើយ តែមកទល់ពេលបច្ចុប្បន្ននេះយើងអត់ទាន់ដាក់ពាក្យបណ្ដឹងឬមួយក៏ធ្វើតាមច្បាប់ទេបង បាទពួកខ្ញុំទុកពេលឲ្យដោយសារស្គាល់បងអូនខ្ញុំ បាទ ណា ហើយមួយទៀតបងដំណោះស្រាយជាមួយនឹងធនាគារបន្ទាប់ពីគាត់មករឹបអស់យកឡានយកអីហើយយើងមានអីខាងធនាគារគាត់មានដំណោះស្រាយអីជាមួយយើងទេបង អត់មាន អត់មានគាត់ដឹងតែមកដល់យកឡានទៅបាត់តែ បាទគេថាគេយកតឡានគេ គេ check list ថាឡានរបស់គេគេយកទៅតែ បាទគេយកតឡានគេគេនិយាយតែប៉ុណ្្នឹងគេយកតឡានគេទេ មើលបងតបងយើងទិញឡានហ្នឹងមិនបានយើងអត់ឆែកប្រវត្តិឆែកអីឲ្យច្បាស់មុននឹងទិញអញ្ចឹងណាបង ប្រវត្តិឡានយើងចង់ឆែកលុះត្រាតែយើងមានឯកសារក្នុងដៃ អូ ហើយបងពឹងលើប្អូនពឹងលើប្អូនដើម្បីឲ្យប្អូនធ្វើការតែប្អូនທາງមិនអីទេដោយសារស្គាល់គ្នាមនុស្សរាប់អានគ្នាអញ្ចឹងណា ខាត់លុយយើង គាត់ថាគាត់ខ្វះខាតលុយអញ្ចឹងយើងក៏នឹកឃើញថាត្រូវការលុយភ្លាមយើងមិនឡាននៅយើង បាទ គេដាក់ឡាននៅយើងអញ្ចឹងយើងដាក់ទៅនិខិតទិញលក់ធម្មតាក៏ប៉ុន្តែយើងកក់ 3000 ខ្វះឯកសារយកឯកសារមកគ្រប់ចាំយើងបកគោលលុយឲ្យគាត់គ្រប់ បាទ ហើយដល់ពេលចុងក្រោយទៅបាត់ ឃើញឡានរៀងធូរដែរបាទ05ដែរ 5 តម្លៃពេញប្រហែលបងគាត់លក់ តម្លៃពេញ6500 6500បាទ05តម្លៃរៀងធូរអីវ៉ាន់នៅនឹងមុខឡាននៅនឹងមុខបាទរៀងចង់បានដែរបងណាបាទអញ្ចឹងមិនបាច់និយាយច្រើនបាទបាញ់លុយឲ្យ3000ចុងក្រោយយកទៅបាត់បាទបាត់ស្មោលឈឹង5ថ្ងៃក្រោយមកបាទខាងធនាគារថាឡានរបស់ខាងធនាគារបាទគេយកទៅវិញបាត់ ចង់និយាយមួយម៉ាត់ថាខ្ញុំល្ងងក៏ថាបានដោយសារខ្ញុំទុកចិត្ត បាទ ដោយសារមនុស្សធ្លាប់រាប់អានជាមួយបងអូនខ្ញុំ ដោយសារតែទំនុកចិត្ត ទំនុកចិត្តហ្នឹងហើយអញ្ចឹងគាត់ទោះជាថាយើងនិយាយថាខ្ញុំថាល្ងងក៏ថាបានតែខ្ញុំអត់ចង់និយាយអីវិញឆ្ងាយខ្ញុំគាត់នៅសំណុំពរឲ្យឈ្មោះវិជានេះ បាទ ចូលខ្លួនមកដោះស្រាយជាបន្ទាន់ បាទ អាហ្នឹងខ្ញុំនិយាយជាលើកចុងក្រោយព្រោះទុកពេលឲ្យយូរដែរហើយតាមបងអូនខ្ញុំនេះបងអូនខ្ញុំគាត់ថាចាំមើលក៏លោកគេតាក់តងមកមានណាតាក់តងមកទេបាត់ឈឹងតាក់តងមិនបានឬសូថានៅកំពង់សោមអញ្ចឹងខ្ញុំសូមសំណូមពរដល់ពុកម៉ែបងប្អូនដែលកំពុងតាមដានទស្សនាជាមួយនឹងផ្លែព័ត៌មាននេះបើសិនជាពុកម៉ែបងប្អូនបានឃើញឬស្គាល់ចំពោះឈ្មោះបុគ្គលខាងលើនេះសូមជួយតាក់តងមកខ្ញុំបានណាតាមរយៈលេខទូរស័ព្ទ097 73 13 673 បាទហើយក៏សូមជួយ like ជួយ share ដើម្បីឲ្យព័ត៌មាននេះបានទៅដល់ឈ្មោះវិជានឹងផងបាទអរគុណច្រើន អរគុណច្រើនបាទប្រិមិត្តករណីអត់មានអីថ្មីទេដូចប្រិមិត្តបានដឹងកន្លងមកហើយបាទបន្ទាប់ពីផ្ទុះរឿងរ៉ាវមួយបាទស្រាប់តែមានបងប្រុសម្នាក់បាទបានសំណូមពរអ្នកសារព័ត៌មានឲ្យជួយផ្សព្វផ្សាយករណីគាត់មួយទៀតដោយសារតែមានបុគ្គលម្នាក់ស្គាល់ជាមួយនឹងបងប្រុសម្នាក់ទៀតបាទពឹងពាក់ដោយសារគាត់បាទត្រូវការលុយជាបន្ទាន់អីចឹងណាពឹងពាក់លក់ឡានបាទបងប្រុសណាគាត់ចង់បាទគាត់ត្រូវការឡានដែរឃើញឡានតំណងដែរនៅមុខគេថាអីវ៉ាន់នៅមុខអីប្រិមិត្តបាទហើយតម្លៃរៀងធូរបាទ05ម៉ាក់ព្រុសតម្លៃត្រឹមតែ6500បាទបាញ់លុយគេ3000 2ថ្ងៃក្រោយមកបាទកិច្ចខ្លួនបាត់ខាងធនាគារមករឹបអស់យកឡានគាត់ទៅវិញបាត់បាទករណីនេះអត់មានអីថ្មីទេអញ្ចឹងសំណូមពរបងប្អូនយើងបាទមុននឹងជឿទុកចិត្តមុននឹងទិញអីមួយគួរតែឆែកប្រវត្តិឲ្យបានច្បាស់លាស់បាទមុននឹងបាញ់លុយគេព្រោះលុយ1000 2000 3000 4000 5000បាទមិនមែនស្រួលរកទេប្រិមិត្តបាទអញ្ចឹងសំណូមពរបងប្អូនយើងបាទជួយ share ក៏ដូចជាចែករំលែកព័ត៌មាននេះពួយផងដើម្បីឲ្យបងប្អូនយើងខ្ញុំជឿជាក់ថាករណីនេះមិនមែនមានតែបងម្សិលមិញនឹងបងទេជឿថាមានច្រើនណាស់ប្រិមិត្តបាទអញ្ចឹងជួយចែករំលែកឲ្យបងប្អូនបានដឹងបានឮនិងប្រុងប្រយ័ត្នទាំងអស់គ្នាផងបាទពីខ្ញុំបាទធុនធ្វើសេចក្តីរាយការណ៍ពីអង្គភាពមករា TV News សូមអរគុណសូមគោរពលា